ាថាកុំកាន់ហ្នឹងក្នុងគាថាដែលនិយាយថាយ៉ាងកេងចិត្តវិទ្យាតាំងទុកស្មឹងមានន័យថាការសោយនៅអារម្មណ៍ណាការសោយនៅអារម្មណ៍នោះជាទុកហើយក្នុងសំណួរកណានេះគឺថាកណាយល់ពីអនិច្ចារម្មណ៍តាមទ្វារ6កណាយល់ហើយព្រោះអានោះជាអារម្មណ៍ដែលយើងមិនអាចទទួលយកណាអារម្មណ៍មិនល្អហ្នឹងហើយក្នុងអធារម្មណ៍ដែលជាអារម្មណ៍ដែលយើងទទួលប៉ុន្តែក្នុងអធារម្មណ៍នោះវាមានក្នុងការលោភៈជាអកុសលហ្នឹងដែលយើងបានមកហើយហ្នឹងដល់ពេលយើងបាត់ទៅវិញវាធ្វើឲ្យទុកប៉ុន្តែក្នុងអធារម្មណ៍ជាកុសលតែមានបញ្ញាដូចជាសទ្ធាយើងចង់មានការបរិច្ចាគទៅឲ្យដូចជាពេទ្យនៅក្នុងស្រុកខ្មែរនេះពេទ្យកម្មាពេទ្យអីនឹងដែលយើងតែជាសទ្ធាជាកសលតើជាទុកនឹងទុកយ៉ាងដូចម្ដេចកណាគិតឃើញថាមានទុកខ្លះនៅពេលដែលយើងផ្ដាល់ទៅឲ្យហើយយើងគិតថាយើងចង់អគេឃើញថាហើយយើងឲ្យនឹងបានធ្វើល្អឬក៏អត់ណាហ្នឹងវាធ្វើឲ្យយើងកើតទុកបើយើងអត់គិតអាហ្នឹងវាអត់ចិត្តទុកទេសម្រាប់ខ្ញុំកណាប៉ុន្តែនៅក្នុងគាថាតើបើការសើនៅអារម្មណ៍ណាអារម្មណ៍នោះជាទុកកន្លែងនោះដែលខ្ញុំកណាចង់សួរលោកម្ចាស់ថាក្នុងគាថានឹងសួរអនុគ្រោះចូលលោកម្ចាស់បកស្រាយនៅសំណួររបស់កណាសូមអរគុណចម្រើនពរពេលព្រឹកទាំងអស់គ្នាហើយដល់ពេលនេះខ្ញុំកណាអាត្មាបានមកដល់ទីក្រុងមែលប៊នមកដល់មុនម៉ោងបន្តិចអ្នកទស្សនាឲ្យតំណែងអាត្មាផងទទួលសម្លេងបានអត់ប្រជាវៀងនិយាយទៅអត់មានសម្លេងឲ្យតំណែងផងមានសម្លេងអត់តើសាធុថ្ងៃមកដល់មានសំណួរស្វាគមន៍តាមឡានអំពីគាថារបស់ព្រះសម្មាសម្ពុទ្ធត្រាស់តបព្រះសារីបុត្រយ៉ាងកេញចិវេតយិទាំងតាំងទុក្ខសមន្តិហ្នឹងការសោយនៅអារម្មណ៍ណាការសោយនៅអារម្មណ៍នោះជាទុក្ខបាញ់មិញបាសក់គាត់លើកឡើងថាការប្រទះនៅអនិច្ចារម្មណ៍ផ្សេងផ្សេងហ្នឹងវាជាទុក្ខនឹងមិនឆ្ងល់ទេប៉ុន្តែជាពេលកុសលកើតរៀងសុបាយនឹងជួយគេអីចឹងវាជាសុខដែរតែមិនក៏ចាត់ទុកជាទុក្ខជាទុកក្នុងទីនេះគឺក្នុងន័យថាមិនទៀងវាតាំងនៅអត់បានទុក្ខកន្លែងហ្នឹងគឺដំណើរដែលវាទ្រាំនៅមិនបានហៅថាទុកមិនសំដៅតែទៅលើតោមណោះឯងចឹងវេទនា3ហ្នឹងការសោយនៅអារម្មណ៍ណាគឺ
ការសោយនៅអារម្មណ៍នៃចិត្តទុកហ្នឹងគឺអារម្មណ៍ដែលសោយទាំងអស់ហ្នឹងវេទនាទាំងអស់មានសុខវេទនាទុក្ខវេទនានិងឧបេក្ខាវេទនាទាំងអស់ហ្នឹងជាទុក្ខក្នុងន័យថាវាស្ថិតនៅក្នុងអនិច្ចលក្ខណៈទុក្ខលក្ខណៈនោះនិងអនត្តលក្ខណៈដូច្នេះពាក្យថាទុក្ខក្នុងទីនេះមិនមែនដល់តែពិបាកមិនមែនទល់តែទោមនោះទេសោចហ្នឹងក៏ទុក្ខដែរសบายចិត្តក្នុងកុសលហ្នឹងក៏ទុក្ខដែរក្នុងន័យវិបរណាមទុក្ខគឺទុក្ខវាមានទុក្ខក៏ទុក្ខវាមានវិបរណាមទុក្ខអាទុក្ខក៏ទុក្ខហ្នឹងគឺទុក្ខមែនតើអាទុក្ខពិបាកទ្រាំដល់តែវិបរណាមទុក្ខអទុកក្នុងន័យថាតាំងនៅអត់បានឧទាហរណ៍ថានៅពេលដែលយើងធ្វើកុសលនឹងក៏ដោយសោមនស្សវាកើតឡើងពេញចិត្តពេញថ្លើមបិតិកើតឡើងក៏ប៉ុន្តែបើចាត់ជាសុខសុខដោយសន្មត់ប៉ុណ្ណោះតែអត់មានសុខមែនតើពីព្រោះវាបន្តិចទៅវាបាត់ក្នុងន័យនឹងឯងដល់ហើយទៅសំបីទៅលោកតរៈចិត្តហ្នឹងក៏នៅក្នុងទុក្ខហ្នឹងដែរប៉ុន្តែមិនមែនជាទុក្ខសច្ចៈទេជាទុក្ខលក្ខណៈទុក្ខលក្ខណៈមានន័យថាវានៅអត់បានកើតហើយរលត់កើតហើយរលត់របស់ណាដែលវានៅអត់បានរបស់នោះវាចេតវិនិច្ឆ័យក្នុងន័យវិនិច្ឆ័យអាទុក្ខកន្លែងហ្នឹងវាវិនិច្ឆ័យសម្បីតលោកតរៈចិត្តហ្នឹងក៏វិវិនេះកើតភ្លឹបទៅកំចាត់កិលេសហើយវារលត់ទៅបាត់អារលត់ទៅបាត់ហ្នឹងវិនេះហើយហ្នឹងទុកព្រោះសុខពិតប្រកបមានតែមួយហៅថាអេកន្តបរមសុខគឺសុខក្នុងព្រះនិព្វានហើយនេះនិព្វានទៅជាអនអេកន្តបរមសុខជាសុខមែនតែនដល់សុខសោមនស្សនេះសុខលេងលេងសុខសន្មត់តិចទៅវាបាត់តែយើងសប្បាយអីក៏ដូចវាមែនឧទាហរណ៍ស្អីដែលថាសុខស្រួលមែនតើតាមពិតវាខាន់ថាសម្រន់ទេសម្រន់ពីអាទុកច្រើនមកទុកតិចក៏ផ្លាស់ពីតោមនស្សមកសោមនស្សវាគូអាសុខក្នុងលោកនេះហ្នឹងសុខដែលសត្វលោកយើងស្វែងរកហ្នឹងសត្វសុខមានគូទេណាដែលដូចលោកធម៌អញ្ចឹងមានលៀបអត់លៀបមានយោអត់យោសើនន្ទាសុខទុក្ខមានគូសុខមានគូសុខសន្និមត់កាលសន្និមត់ថាសុខអញ្ចឹងទៅបន្តិចទៅវាបាត់ហើយអញ្ចឹងសរុបសេចក្តីមកវិញថាស្អីក៏ដោយពេលសោយក៏ដោយពេលយំក៏ដោយពេលសប្បាយចិត្តក៏ដោយជាទុក្ខក្នុងទីនេះទុក្ខដោយន័យថាវិនិច្ឆ័យកើតហើយវាវិនិច្ឆ័យកើតហើយវាវិនិច្ឆ័យអញ្ចឹងរបស់មានហើយវាបាត់ទៅវិញនោះវាអត់សុខទេវាអត់សុខមែនទេក្នុងន័យថាមិនទៀងនឹងឯងអញ្ចឹងយើងសិក្សាពីអនត្តលក្ខណៈសូត្រតែព្រះអង្គសួរថារូបទៀងឬមិនទៀងវេទនាទៀងឬមិនទៀងសញ្ញាទៀងឬមិនទៀងសង្ខារទៀងឬមិនទៀងអញ្ចឹងអាសង្ខារយើងដឹងហើយមានសតិសតិនៅក្នុងនឹងដែរលោភៈទោសៈមោហៈអិសាមច្ឆរិយៈសិទ្ធពួកសង្ខារចេតសិកទាំងអស់អក្សរចេតសិក14ក៏ជាសង្ខារខណ្ឌហើយនៅក្នុងសោភណៈសាធារណៈចេតសិកហ្នឹងឬក៏សោភណៈចេតសិក25ហ្នឹងក៏ជាសង្ខារខណ្ឌដែរឃើញណាអាហ្នឹងវាចូលនៅក្នុងព្រះអង្គសួរថាសង្ខារទៀងឬមិនទៀងវិខោឆ្លើយថាមិនទៀងទេព្រះអង្គ
អីចុះបើវាមិនទៀងអញ្ចឹងជាសុខឬជាទុកណាជាទុកហើយព្រះអង្គអង្គសួរដេញថាចុះបើវាមិនទៀងជាទុកអញ្ចឹងគួរឬប្រកាន់ថាជារបស់ខ្លួនឬក៏ជាតួខ្លួនយើងនោះថាមិនគួរទេថាត្រូវហើយរបស់ណាមិនទៀងរបស់នោះជាទុកអញ្ចឹងមិនគួរប្រកាន់ថាជារបស់ខ្លួនឡើយពីព្រោះវាមិនតាំងនៅក្នុងអំណាចខ្លួនម្យ៉ាងទៀតយើងមានអំណាចអីទៅបជាវាបានទេថាសុំកុំអោយវាអញ្ចេះសុំកុំអោយវាអញ្ចោះវាអត់បានរបស់កើតពីបច្ច័យសោះហ្នឹងមិនមែនលើយើងណាអត់ចាប់បានអីចឹងហ្នឹងហ៎ក្នុងន័យក្នុងហ្នឹងហ៎ក្នុងន័យថាវាវិនិច្ឆ័យអាសុខក្នុងកុសលហ្នឹងវិនិច្ឆ័យដែរអាឈានហ្នឹងក៏វិនិច្ឆ័យដែរអញ្ចឹងវាចប់ទៅលត់បាត់អញ្ចឹងសុកណាដែលវាអត់រលត់បាត់ទៅវិញបានសុកមែនតើអញ្ចឹងជាសុកគឺសុកក្នុងព្រះនិព្វានក្រៅពីហ្នឹងអត់មានសុកមែនតើទេមានតែសុខវេទនាមានតែសោមនស្សវេទនាអីប៉ុណ្ណឹងហ្នឹងហ៎មែនសុកមែនតើសុកដែលយើងសន្មត់ក្នុងកុសលក៏ដោយក៏នៅតែក្នុងទុក្ខហ្នឹងឯងសំបីតែចិត្តព្រះសម្មាសម្ពុទ្ធហ្នឹងក៏នៅតែក្នុងទុក្ខលក្ខណៈហ្នឹងឯងលោដល់ព្រះអង្គប្រណិព្វានតែម្ដងបានអស់សង្ខារទាំងអស់ហ្នឹងបានឈ្មោះថាបាននៅសេចក្ដីសុខគ្រប់យ៉ាងបើនៅក្នុងអំណាចនៃការកើតរលត់ទេវារត់សុខមិនឃើញណែអ្នកស្រុកខ្មែរភញាក់នៅណាម៉ោងម៉ែនេះម៉ោងអង5អូមិនតាន់ភ្នាក់ឯអ្នកខ្លះនៅយសពល្អឡើយអើឥឡូវនេះនៅតាមផ្លូវចេញពី airport ឆ្ពោះទៅ city ហើយទៅរួអីបំពេញកាពះបន្តិចបានពើញាតញោមម៉ោង5អឺម៉ោង5ហ្នឹងឯងចិត្តភ្លឺអាចិត្តភ្លឺភ្លឺបែណាអ្នកខ្លាំតាមក្រោកបានពើទាំងអស់គ្នាខាងឲ្យដឹងតំណឹងថាមកសវត្ថិភាពទេអីទេមុននឹងហោះចេញមកអាត្មាសរសេរថាអឺជីវិត10ម៉ោងដែលត្រូវនៅលើយន្តហោះហ្នឹងយើងអត់មានសិទ្ធអីទេនៅលើយន្តហោះឬក៏អ្នកបើកយន្តហោះហ្នឹងដូចផ្ញើលើគេសង្ស្រងអញ្ចឹងណាជីវិតហ្នឹងហ្នឹងនិយាយធម្មតាក៏ប៉ុន្តែតាមច្បាប់ធម្មជាតិគឺស្រេចនៅលើហេតុតែហេតុគ្រប់វាត្រូវកើតយ៉ាងម៉េចវាអញ្ចឹងឯងវាអត់មាននៅលើយើងថាយើងប្រាថ្នាស្អីទេអ្នកធ្លាក់យន្តហោះហ្នឹងក៏គាត់មិនដែលប្រាថ្នាឲ្យធ្លាក់ដែរហ្នឹងហើយបើគ្រប់ទីកន្លែងអញ្ចឹងបានថាកាលណាយើងយល់ច្បាស់នៅដំណើរជីវិតទៅវាធម្មតាយើងកើតក៏យើងមិនភ័យខ្លាចកើតស្លាប់មិនមែនថាយើងមិនខ្លាចទេប៉ុន្តែកុំខ្លាចរហូតដល់ទៅបាត់បង់ស្មារតីខ្លាចរហូតដល់ទៅធ្វើរឿងផ្ដេសផ្ដាសមិឆាទិដ្ឋិដើម្បីការពារជីវិតហ្នឹងវាបើបានប្រយោជន៍ក៏វាមិនថាទេប៉ុន្តែវាអត់ប្រយោជន៍ហ្នឹងហើយ
អ្នកមកយន្តហោះមកយន្តហោះហ្នឹងសិតតែមានជំនឿផ្សេងផ្សេងណាជំនឿផ្សេងផ្សេងខ្លះជឿព្រះទៅខ្លះជឿអ្នកតាទៅខ្លះជឿទេវតាទៅហើយជឿជាក់ថានៅពេលដែលយន្តហោះវាសំយងក្បាលធ្លាក់ចុះហ្នឹងម្នាក់ម្នាក់លែងនឹករស់អីគឺរស់តែទីពឹងម៉ៃកតកតឯណាកតឯណាព្រះជាម្ចាស់ហើយណាលើព្រះគ្មានលេខទូរស័ព្ទផងហ្នឹងហ្នឹងហើយដូច្នេះអឺមែនថាអ្នកនិយាយហ្នឹងវាលែងខ្លាចស្លាប់ទេវានៅតែខ្លាចចឹងវាប្រន្នាហាវានៅមានប៉ុន្តែយើងដឹងថាតែយើងគួរខ្លាចកម្រិតណាអឺហើយយើងគួរដោះស្រាយបែបណាយើងខ្លាចប៉ុន្តែមិនមែនខ្លាចរហូតដល់លែងធ្វើកិច្ចការទេដូចទៅស្រុកខ្មែរអញ្ចឹងញាតិញោមគាត់ថាអូអាត្មាខ្លាហានណាទៅអាត្មាថាអាត្មាគ្មានខ្លាហានអីទេគ្រាន់តែដល់ហេតុគួរទៅក៏អាត្មាទៅអញ្ចឹងទៅតែឲ្យថាខ្លាហានស្អីគ្មានទេយើងក៏ដឹងដែរថាហេតុដែលវាត្រូវកើតឡើងដល់ជីវិតយើងវាអាស្រ័យកត្តាទាំងពីរកត្តាខ្លួនយើងហើយនិងកត្តាខាងក្រៅខ្លួនយើងវាអាស្រ័យហេតុពីរទី1ហេតុអតីតកាលទី2ហេតុបច្ចុប្បន្ននឹងផងហ្នឹងហើយពីរផលអតីតកាលហើយនិងហេតុបច្ចុប្បន្ននោះណាអតីតកាលគឺកម្មរបស់យើងនោះបើតល់ពេលវេលាត្រូវឲ្យផលទៅណាក៏វាមិនរួចអមយ៉ាងទៀតអាកម្មអតីតកាលល្មមទេប៉ុន្តែបច្ចុប្បន្នប្រយោគវាអត់ត្រូវនឹងវាទៅបោកផ្សំបន្ថែមឲ្យអតីតកាលហ្នឹងពេញទៅឲ្យផលដូចគ្នាហ្នឹងអញ្ចឹងអាហ្នឹងវាកម្មាំងប្រែថាអំពើវាត្រូវតែឲ្យផលហ្នឹងហើយអញ្ចឹងបានជីវិតនេះម្នាក់ម្នាក់វាគ្មានទៅរស់ដល់200ឆ្នាំទេសម័យបច្ចុប្បន្ននេះងាយបាន100ផងទៅនឹងសង្វេកឃើញចាស់ចាស់គាត់ប្រជញ្ញ80អីឡើងទៅនឹងទៅពោសត្វទៅមើលអ្នកជំងឺហើយគាត់ហ្មងទង្កៅអស់លីង memory នឹងអស់លីងការចងចាំនឹងអស់លីងស្ដោកស្ដឹងនៅលើក្រែនិយាយចាំតែប្រហែលម៉ាត់ដូច្នេះអត់មានសារៈអីដល់ពេលវេលាហ្នឹងក៏គាត់គ្មានទៅខ្លាចស្លាប់អីទៀតឯងយើងខ្លាចហ្នឹងខ្លាចតែយើងនៅកកអលហើយទេយើងជាខ្លាចដល់ស្ដោកស្ដឹងនៅលើក្រែហ្នឹងហើយវាបងប្អូនស្លាប់បាត់ហើយអញ្ចឹងហើយបានព្រះសម្មាសម្ពុទ្ធព្រះអង្គថាអច្ចេវកិច្ចមាតប្បង្គកិច្ចដែលគួរធ្វើគួរចម្រើននឹងដុតកម្ដៅកិលេសនោះគួរតែធ្វើថ្ងៃហ្នឹងអច្ចេវកិច្ចមាតប្បង្គកោចញ្ញាមរណង្សវេតនណានឹងដឹងថាខ្លួនឯងស្លាប់នៅថ្ងៃស្អែកបានណណាដែលដឹងថាខ្លួនឯងរស់ដល់ថ្ងៃស្អែកបានវាមិនដឹងទេថាវាអត់ដឹងទេបានតែយើងដឹងរឿងឥឡូវហ្នឹង
ណហេណូសង្ករន្តេណមហាសេនេណមជ្ឈនាការតស៊ូនឹងស្ដេចមច្ចរាជដែលមានសេនាដ៏ច្រើនយើងគ្មានសង្ឃឹមនឹងជ័យជំនះទេគ្មាននរណាធ្វើសង្គ្រាមមួយស្ដេចមច្ចរាជឈ្នះមួយទេអ្នកមានអំណាចយ៉ាងណាប្រធានាធិបតីមេតបពីព្រោះអីពីព្រោះស្ដេចមច្ចរាជមានសេនាពូកែពូកែបញ្ចូលមកក្នុងខ្លួនយើងអស់ហើយហ្នឹងមានតែក្នុងខ្លួនយើងសិតតែជាសេនារបស់មច្ចរាជទាំងអស់បញ្ជូនមកវាយរាល់ថ្ងៃយើងអត់ដែលខ្វល់អត់ដែលដឹងតែបើទោះដឹងហ្នឹងក៏វាអត់ឈ្នះទៅទៀតញាតិញោមដឹងសេនាមច្ចរាជស្អីខ្លះស្ដេចមច្ចរាជបញ្ជូនកងតបមកវាយកំទេចយើងរាល់ថ្ងៃតបទី1ហ្នឹងគឺតបជាតិកំណើតរបស់យើងហ្នឹងមកចាប់យើងមកបោះចូលនៅក្នុងស្រុកមួយដែលមានរឿងច្រើនណាអញ្ចឹងមេតបជាតិហ្នឹងមកអំផ្លែទេគេមកចាប់យើងបោះចេញពីផ្ទៃមកឲ្យមកនៅក្នុងលោកនេះណាហើយដល់ពេលគេធ្វើរួចរាល់អញ្ចឹងហើយគេបានផ្ដាល់តំណែងទៅអញកាមេរ៉ាហ្នឹងឥឡូវអ្នកឆក់ថតឈរកាមេរ៉ាគេឲ្យមេតបទី2មកគណៈការងារគេជាប់ហើយត្រឹមចាប់យើងបោះមកក្នុងកំណើតនេះកំណើតទៅត្រូវរឿងរ៉ាវច្រើនហ្នឹងហើយតែអញ្ចឹងមេតបទី2គេមកម្ដងមេតបទី2ហ្នឹងគឺមេតបជារីមកវាយយើងតាំងពីរត់កកអិលរហូតដល់ទ្រមហ្នឹងវាយរាល់ថ្ងៃទៅរនកម្មរាល់ថ្ងៃចាស់បន្តិចម្ដងបន្តិចម្ដងក្រឹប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 ចាំអាត្មាដាក់ថាជីវិតយើងនេះដេកក៏ដើរដែរពីព្រោះគ្រប់វិនាទីហ្នឹងសុទ្ធតែជាការកើតរលត់នៃរូបធម៌នៃមធម៌វាអត់ដែលសម្រាកទេឃើញទេមកក្រឹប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 ហ្នឹងគឺជារៀននឹងវាយរហូតយើងមិនដែលឃើញសត្រូវហ្នឹងថាជាសត្រូវទេមិនដែលឃើញអានឹងថាជាសត្រូវទេយើងឆ្លោះតែមួយអ្នកក្រៅទេដូចស្មាធ្លាប់លើកឧទាហរណ៍អញ្ចឹងឥឡូវយើងកំពុងតាតាវ័យ20ឆ្នាំរូបសម្រស់នៅល្អអីចឹងណាបើសិនតែមានអ្នកក្រៅណាមួយមកផ្ទះកំភ្លៀងមកផាច់ស្រាប់តែឲ្យមុខយើងចាស់អាយុ80អូមិនដឹងថាយើងប៉ណ្ដឹងមិនហ្នឹងណាហ្នឹងហើយអាហ្នឹងបើអ្នកដតីធ្វើឲ្យចាស់ភ្លាមភ្លាមអញ្ចឹងបានដល់អាចាស់ហ្នឹងវាមកកកេរហងៃអាចាស់អត់មានដឹងខ្លួនទេហ្នឹងហើយហ្នឹងហើយហើយនៅពេលដែលគេមកខំកកេរគ្រប់ៗអាចាស់កោងខ្នងទៅបានគេថាការងាររបស់គេហ្នឹងត្រូវការជំនួយតាមពិតមេតបទី2ត្រូវការជំនួយត្រូវការជំនួយឲ្យជួយឲ្យមេតបទី3ហ្នឹងមកហើយមេតបទី2มันប្រឡែងទេនៅតែធ្វើការរហូតចឹងឯងនៅតែកេរគ្រប់គ្រប់ឲ្យចាស់ទៅចាស់ទៅប៉ុន្តែគេត្រូវការជំនួយឲ្យមកជួយធាក់គេត្រូវការមេតបទី3គឺមេតាមេតបជំងឺមេតបព្យាបាលនោះម្ដងធាក់យើងឡើងដួលក្រោកមិនរួចអីចឹងទៅឃើញទេ
យើងមើលមើលគ្មានសត្រូវអីចង្រៃអីជាងអាជំងឺហ្នឹងតែអស់សុខភាពចប់ហើយយើងហ្នឹងទាំងអស់គ្នាអាត្មាហ្នឹងក៏ដោយតែឧទាហរណ៍ថាឥឡូវបានជាប្រយោជន៍ដល់អ្នកស្ដាប់ដោយសារនៅនិយាយចេញនៅកហ្នឹងមិនតាន់ខូចហើយខូចតកចប់អត់ទេដឹងនិយាយអស់ចង់បានមានគំនិតយ៉ាងម៉េចក៏បញ្ចេញឡើងកើតត្រូវមេតបជារាវាពឹងមេតបទី3ហ្នឹងមកមិនជារាហ្នឹងមិនឈប់ទេណានៅតែវ័យយើងដែរប៉ុន្តែពឹងម្ដងម្ដងពឹងមេតបជាធិហ្នឹងមេតបជំងឺហ្នឹងឲ្យមកជួយវ័យនិយាយហ្នឹងនិយាយក្នុងខ្លួនយើងណាស្ដាប់ចាណាមើលដឹងហ្នឹងដល់វ័យយូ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 មើលតែយើងខ្សោយមែនទែនគេដាក់ថាការងារគេរួចរាល់ហើយសូមមេសូមស្ដេចមច្ចរាជហ្នឹងបញ្ជូនតេមេតបទី4មកនឹងដើម្បីបញ្ចប់ការងារហ្នឹងមេតបទី4ហ្នឹងគឺគេមានអាវុធដ៏ពិសេសមកដល់ដកដាវកាត់កឆ្វាច់ចប់គឺមេតបមរណៈចុងក្រោយចឹងរឿងជាតិជារាភាធិមរណៈនឹងរឿងខាងក្នុងសោះបើយើងខ្លាចតែរឿងខាងក្រៅហ្នឹងហើយនោះណានៅក្នុងបដិចសមុបាទយើងដឹងហើយថាចុងក្រោយបន្ទាប់ពីអវិជ្ជាជាបច្ច័យរហូតមកដល់ចុងក្រោយមកហ្នឹងធាតុពិតហ្នឹងគឺជាតិទេវានាំមកនៅជារាភាធិមរណៈឃើញទេជាតើវានាំមកនៅជារាភាធិមរណៈនាំមកនៅជារានាំមកនៅការបៀតបៀនព្យាបាទនាំមកនៅអដិញ្ញាវាយុគគុណនឹងឯថ្មមកអូស្ត្រាលីនេះទីក្រុងមែលប៊នហ្នឹងដល់តិចទៀតចូលហាងញ៉ាំឆាញ៉ាំឆាអាថ្មហៅទៅចាប់ឆាយហើយវាអត់ត្រូវហ្នឹងហ្នឹងគណៈយើងកំពុងសើចហ្នឹងក៏មេតបជារីអត់ប្រឡែងដែរណាហ្នឹងអត់ប្រឡែងទេវាក្របក្របក្របរហូតទៅសើចរហូតចុងក្រោយសើចឡើងចេញហ្នឹងហ្នឹងរឿងហ្នឹងរឿងផ្នែករាងកាយនោះបើនិយាយពីចោលផ្នែកផ្លូវចិត្តវិញអកុសលចិត្ត12ក្នុងឬក៏អកុសលចេតសិក14ហ្នឹងនិយាយពីមកកំតិចយើងហល់ថ្ងៃចិត្តសុកសុកសោះតោសៈចេញមកអស់សុកអលីងមួម៉ៅក្តៅក្រហាយរណងរណាងឆ្លោះគ្នាអីហ៎បកាច់បកិនសិតទៅចោលខាងក្នុងតែយើងពេលខឹងយើងសឡឹងមើលអ្នកខាងក្រៅមិនធៀបធ្វើឲ្យចិត្តយើងក្តៅណាអាខាងក្នុងទេយើងអត់មើលអានោះឃើញតែខាងក្រៅចេះទៅរត់ទៅជែកឃើញបើភ្លើងវាឆេះខាងក្នុងហើយទៅបលត់ខាងក្រៅណាឃើញហីថាល្ងងនឹងព្រមទៀតណាហីជាគិតតែខ្លួនឯងឆ្លាតម្នាក់ម្នាក់សត្វលោកយើងទាំងអស់គ្នាទាំងអាត្មាទាំងអីហ្នឹងហ្នឹងពេលខឹងគេទៅសង្កត់គេទៅគំរាមគេទៅគិតតែខ្លួនឯងនឹងឆ្លាតអត់ទេចាញ់ខ្លួនឯងខាងក្នុងនឹងត្រូវចិត្តដោយគិលេសនេះទីក្រុងមែលប៊នមកដល់ហ្នឹងដល់ទីក្រុងតិចទៀតដល់កន្លែងញ៉ាំឆាយោមគាត់ច
ូនមកទៅនឹងហាគណៈហូបហ្នឹងក៏វេតបជារៀបជាទីហ្នឹងក៏វៃដែរហូបមិនស្រួលមុតឆ្អឹងស្លាក់ឆ្អឹងជាទីឈឺតាពីគ្រប់គ្រប់មកគ្រប់មកគ្រប់ហ្នឹងសិតតែពេលអស់ជីវិតហ៎យ៉ាងហើយបានជាព្រះសម្មាសម្ពុទ្ធបណ្ដាលឲ្យយើងប្រហែសទេរាល់ពេលហ្នឹងសំបីតែពេលឆាន់ពេលពិសាបរិភោគអាហារហ្នឹងក៏ព្រះអង្គឲ្យមានសតិស្មារតីព្រោះវាអាចឆ្លាប់ពេលហ្នឹងណាផ្សាបាយខ្លាំងផ្សាមិនតន់អស់ស្រួលស្រួលអាកៀងទៅបដ ாய் ហ្នឹងអាចឆ្លាប់គ្រប់ពេលទាំងអស់ព្រោះយើងមកជាតិស្លាប់ម្ដងមានអីទេអោះចាប៉ុន្តែរឿងដែលគួរឬមិនគួរថាមុនយើងស្លាប់យើងបានធ្វើអីតែប៉ុណ្ណឹងកើតមកឲ្យចង្រៃគេឬក៏នាំប្រយោជន៍ដល់គេប៉ុណ្ណឹងទេខុសគ្នាតែប៉ុណ្ណឹងឯងមនុស្សយើងនៅទីនេះម៉ោងប្រហែលម៉ោង9ម៉ោង9ព្រឹកម៉ោង6ស្រុកខ្មែរយើងមានខែខ្លះដើរមុន4ម៉ោងប៉ុន្តែខែនេះដើរមុន13ម៉ោងឯងមកដល់ទីក្រុងរៀងស្ទះបន្តិចបើស្ទះស្ទះអង្អស់គ្នាវាអត់ប្រជែងគ្នាទេគ្រប់តាមភ្លើងនេះស្ពានអាកាសលើកឯងណែសំដិនសុបាយចិត្តពេលស្ដាប់ពយលធរបស់សាធុណាពុទ្ធដែលយើងអាចសុបាយចិត្តបានមែនទែនគឺយល់ធរពីជីវិតយើងនឹងឯងណាយើងបើកផែនទីផ្លូវចិត្តរបស់យើងមើលណាអញ្ចឹងបានញាតិញោមគាត់យល់ទៅបានគាត់មិនសូវចេះនិយាយប៉ុន្តែដល់យល់ទៅគាត់ដឹងថាអូធរនឹងសំខាន់បែបម៉េចឯដូចអ្នកឡើងទៅឋានសួគ៌ហើយមកពរនីប្រាប់យើងអត់មានប្រដាប់ធាត់ណាពេលមកពរនីប្រាប់គេបាក់អ្នកយល់ធរដំបងចឹងឯងចង់យល់និយាយបយល់ប្រាប់គេថាធរហ្នឹងវាល្អមិនហ្នឹងវាពិបាកនិយាយប្រាប់ស្មាទៅលើកនេះមានច្រើនណាខ្លះមកនិយាយថ្មមិនបានធាត់បរោះអីទាំងអស់ទេមកជួបនិយាយប្រាប់ពូជួនកាយរឿងផ្ទាល់ខ្លួនរបស់គាត់គឺព្រះច្រើនសត្វតែសល់ពីស្លាប់ដោយសារបានស្ដាប់ធននឹងចេះច្នៃជីវិតនឹងឲ្យបានប្រយោជន៍វិញក៏ដឹងហ្មងក៏ដឹងថឹងកលឹះតែបន្តិចសោះដែលសំពីតឲ្យគាត់ចង់ស្លាប់ដល់ពេលបដូរតែការគិតត្រូវតែបន្តិចបានដឹងថាអូជីវិតនឹងវាមានតម្លៃណាយវានៅលើចិត្តទាំងអស់មនុស្សគឺចិត្តគឺមនុស្សនឹងឯងចឹងបានការបដិបត្តិត្រូវគ្រប់យ៉ាងត្រូវផ្ដាំដោយការយល់ត្រូវតែយល់ខុសក្រណ្ដារិយមេអង្គ8ប្រការព្រះអង្គមិនយល់សមាធិយកមកដាក់ខាងដើមទេចង់តែហ្នឹងប៉ុន្តែមនុស្សរាល់ថ្ងៃចង់ទៅរកតែសមាធិឃើញទេអត់តន់រកអាការយល់ត្រូវផងណាអត់តន់តរងផ្លូវទេណាយកអាចង់មកដាក់ខាងដើមឲ្យជួបស្មាតសួរធ្វើម៉េចចិត្តស្ងប់តែស្ងប់ស្ងប់នឹងហ្នឹង
ចិត្តដើរវាច្រាស់ចឹងមិននោះអឺបងម្នាក់នៅអាមេរិកមកទុំស្ដាប់ថ្ងៃមុនពីរថ្ងៃមុនគាត់សេអឺផ្ញើសារសម្លេងមកច្រើនគាត់ថាពិបាកពេកជីវិតនោះពិបាកពេកចង់ធ្វើម៉េចឲ្យបានចិត្តស្ងប់ចេះស្ដាប់លោកឲ្យវាចិត្តស្ងប់ស្ដាប់ថ្មនោះគាត់ថាចង់បានចិត្តស្ងប់ដល់ស្ដាប់យូរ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 បានគាត់ដឹងថាទេវាមិនមែនរឿងចិត្តស្ងប់ឯងសំខាន់គឺការយល់ដឹងគាត់បាននៅរឿងច្រើនគាត់បានចេះច្រើនដោយសារស្ដាប់មកបំណងដំបូងគាត់ចង់ត្រឹមតែចិត្តស្ងប់ទេបើយើងយល់ថាធន់ហ្នឹងគ្រាន់តែធ្វើឲ្យចិត្តស្ងប់ប៉ុណ្ណឹងវាគ្មានអីមានអស្ចារ្យទេវាអត់មានវាអត់មានតម្លៃអីវាអត់យើងទៅស្ងប់ជាងដុំថ្មណាវិញនិយាយពីស្ងប់ហ្នឹងវាស្អីទៅស្ងប់ជាងគល់ឈើវាមិនដើរខ្វល់អីបន្តិចហ្នឹងប៉ុន្តែជីវិតយើងវាមិនមែនជីវិតអត់ខ្វល់ទេមិនមែនជីវិតត្រូវថ្មឹងមើលតែដុំថ្មទេគឺជា active ជីវិតត្រូវតែសឹកមានសកម្មភាពចិត្តក៏ត្រូវតែមានសកម្មភាពប៉ុន្តែគាត់ថាយើងដឹងទៅយើងចេះបង្ហូរចិត្តហ្នឹងឲ្យគិតរឿងដែលមានប្រយោជន៍ទៅឲ្យវាឈប់គិតច្រើនមកសំណួរដែលច្រើនគឺថាធ្វើម៉េចកុំឲ្យគិតច្រើនតែអាចិតនឹងវាត្រូវតែគិតចឹងឯងស្មានតែនៅក្នុងចិត្តនឹងវាអត់គិតទេវាគិតគាត់ថាវាគិតទៅក្នុងអារម្មណ៍របស់ឈានចឹងទៅវានៅតែគិតចឹងឯងទៅណាក៏វាគិតដែរលោកក៏តរៈចិត្តក៏វាគិតដែរប៉ុន្តែគិតរឿងអីគិតរឿងនឹងពៀនចឹងទៅវានៅតែគិតចឹងឲ្យចិត្តអត់គិតមិនបានគឺចិត្តប្រែតែគិតនឹងទៅហើយយើងចង់ឲ្យលែងគិតវាច្រាស់ធម្មជាតិចឹងឯងចឹងមិនថាឲ្យយល់សិនយល់ថាអានឹងវាស្អីទៅរកចិត្តអត់គិតមកចិត្តអត់គិតចិត្តអីដែលអត់គិតវាអត់មានចិត្តអីដែលអត់គិតទេចិត្តប្រែតចិត្តនរកចិត្តទេវតាចិត្តមារចិត្តព្រំចិត្តព្រះចិត្តពពុទ្ធក៏ដល់តែគិតឲ្យតែមានចិត្តគឺគិតដែរសុបិនថាអាចិត្តដេកលក់ហ្នឹងក៏វាគិតដែរព្រោះវាគិតរឿងផ្សេងវាគិតអារម្មណ៍វិជាតិមុនរបស់វាអញ្ចឹងទៅធម្មជាតិចិត្តគឺគិតអញ្ចឹងបានអឺបណ្ឌិតសាមណេរលោកទៅបិណ្ឌបាតលោកទៅបិណ្ឌបាតឃើញអដិញណែកាលហ្នឹងលោកនៅជាពធជនណែលោកឃើញអគេបង្ហូរទឹកដាក់ស្រែគេបាចទឹកឲ្យគេបង្ហូរទឹកដាក់ស្រែហើយលោកនៅពជនតាអ7ឆ្នាំហើយយើងដឹងហើយប្រជជន7ឆ្នាំមិនតន់ដឹងអីមកនេះប៉ុន្តែបណ្ឌិតស័យលោកល្អដល់ពេលឃើញគេបហូទឹកចឹងទៅសួរព្រះសិរីបុត្រជាឧបជានឹងថាលោកម្ចាស់អឺនៅទីនេះតិចអង្ពុកមីងលឹងញួរខ្លួននេះដើរមកចូលឡានប៉ុន្តែលើថ្ងៃបើកទីលែងសូវហើយខែ7នឹងតិចខ្លាំងលើផ្ដើមតិចលោកសួរថាលោកម្ចាស់ស្អីនោះអាហ្នឹងទឹកហើយមកគេយកអាហ្នឹងធ្វើអីអីអាហ្នឹងគេបង្ហូរទៅដាក់ស្រែលោកមើលទៅឃើញទឹកហ្នឹងវាមានចលនាវាហូរទៅបើច្រើនពោសូរិយរុនសួស្ដីមកស្វាគមន៍អ្នកចូលមកអីលោកសួរថាទឹកមានចិត្តទេលោកម្ចាស់ទឹកអត់មានចិត្តទេហើយលោកគិតអីណោះ
របស់អត់មានចិត្តសោះគេអាចបង្ហូរទៅណេះទៅនោះកង្កងកតាមផ្លូវរបស់វាទៅបានណាហើយមនុស្សយើងមានចិត្តមិនក៏មិនហាត់ពុតចិត្តនឹងឲ្យទៅតាមអ្វីដែលយើងចង់លោកគិតណាបានស្អីដល់តែទៅទៀតឃើញដេញជាងធ្វើសជាងសជាងធ្វើធ្នូធ្វើសអីចឹងគឺពុតចឹងទៅពុតលង្កោងអាធ្នូនឹងលង្កោងចឹងទៅសហ្នឹងក៏គឺស្រួចឲ្យស្រួចចឹងទៅសួរលោកចាស់គេធ្វើអីអាហ្នឹងអាហ្នឹងគេធ្វើសគេធ្វើព្រួយគេធ្វើធ្នូឯចុះអាហ្នឹងមានចិត្តដែរវាបាញ់ទៅវាហោះទៅចឹងហ្នឹងវាមានចិត្តដែរវាមានចិត្តចង់ទៅចឹងថាអត់ទេអាហ្នឹងគឺពុតចឹងទៅកើតទៅជាអញ្ចឹងលោកគិតទេណាហីរបស់អត់មានចិត្តសោះវាចេះហោះវាចេះហើរតាមគេពុតទៅបានអោះហើយចុះយើងមានចិត្តមិនក៏មិនពុតវាគិតទេណាទៅឃើញជាងអតេសួរទៀតអាហ្នឹងគេធ្វើអីធ្វើកង់ធ្វើកម្មឡើងមូលអីចឹងលោកគិតថាអូនឹងកើតពីការយល់យល់ចឹងទៅលោកថងគ្មានអីពីការទូតមានចិត្តហ្នឹងទេបានលោកផ្ញើបាទនឹងឧបជាលោកទៅគាត់វិញលោកទៅអង្គុយពិចារណាចិត្តហ្នឹងទៅតាមចិត្តហ្នឹងហើយណាមិនទៅឲ្យចិត្តឈប់គិតទេទៅតាមមើលចិត្តម្ដានពោនៅអូស្ត្រាលីបងមកដល់អូស្ត្រាលីមានអ្នកមើលដូចច្រើនអត់តន់ដឹងថាមកស្នាក់នៅយូរនៅតណាពោគាត់មើលវីដេអូតាម YouTube តាមអីជួនកាលឃើញនៅអាមេរិកជួនកាលឃើញនៅប្រាំងជួនកាលឃើញនៅកូរ៉េអីយ៉ាងនៅអូស្ត្រាលីពេលនេះអ្នកណាទេចិត្តចេះតដៃនឹងហើយវាគ្មានអីខ្លាំងជាងចិត្តទេហើយរឿងដែលលំបាកកែម្បាក់ទូនមានគឺចិត្តហ្នឹងហើយគុំគិតថាកូនពិបាកបដៅខ្ញុំគិតថាសិស្សពិបាកបដៅអារឿងពិបាកបដៅជាងគេគឺចិត្តយើងនឹងហើយចឹងហើយបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គថាឈ្នះសង្គ្រាមដែលច្បាំងដោយកំភ្លើងដោយស្នាដោយធ្នូដោយដាវនឹងច្បាំង1000ដងឈ្នះទាំង1000ដងព្រះអង្គអត់សរសើរផងប៉ុន្តែបុគ្គលណាឈ្នះចិត្តតែខ្លួនឯងម្នាក់មួយណាស់តែម្នាក់ព្រះអង្គថាអូអស្ចារ្យអស្ចារ្យអស្ចារ្យហ្នឹងហើយអញ្ចឹងបានថាយើងឃើញព្រះយោគីវចរទាំងឡាយដែលលោកវឹកហាត់ដើម្បីទូនមានចិត្តហ្នឹងគឺថាគ្មានអីអស្ចារ្យមានអស្ចារ្យសាកទៅមើលធ្វើឲ្យអស្ចារ្យកុំឲ្យមានរាគៈទោសៈមោហៈឲ្យអស់លីងចឹងដែរមើលបានងាយធ្វើហ្នឹងងាយទេផ្ដើមដោយសមាធិហ่า you still full of energy energy ហ្នឹងវា arise and fall away ចឹងសម្រាប់បន្តិចវាកើតបន្តិចទៅវាបាត់ទៅវិញពួកនៅឆាន់បានដែរតែនៅឆាន់បានអត់អីទេចាប់ទៅឆាន់លែងបានចប់សេដ្ឋកិច្ចលែងដើរហ្នឹងហើយចឹងបានថា energy ហ្នឹងវាមានយើងប្រើឲ្យមានប្រយោជន៍តិចឃើញតាមឡានប៉ុណ្ណឹងស្មាននិយាយធัวបានខ្លះហ្នឹងមានអ្នកមើលជាង500ដែរហើយមើលហើយផុសដាក់ទៅនឹងទៅញាតិញោមក្រោយក្រោយទៀតក៏អាចមើលផ្សេងផ្សេងទៀតនឹងហើយអញ្ចឹងបានត
ៅលើកនេះសប្បាយចិត្តដែរដោយអាពីមុនចេះតែគិតថាការដែលស្ដាប់ហើយហ៊ានសារភាពថាយល់ធម៌ឲ្យកែប្រែជីវិតបាននោះវាមានតែក្នុងទូរេនិទាននេះនៅក្នុងសម័យព្រះពុទ្ធទេដល់អញ្ចឹងមនុស្សយើងធ្វើបុណ្យប្រាថ្នាចង់ទៅជួបព្រះពុទ្ធនឹងឯងដើម្បីឲ្យស្ដាប់ធម៌យល់ដូចគេអញ្ចឹងឲ្យបាននិយាយពាក្យថាអូភ្លឺច្បាស់ណាស់ព្រះអង្គឲ្យបានលឺអញ្ចឹងប៉ុន្តែឥឡូវយើងមានខួរក្បាលមកត្រឡោកដូចតែគេដែរនោះបនិស័យច្រើនមកល្អមកស្ដាប់ទៅយល់ដូចតែគ្នានោះមានស្អីព្រះអង្គត្រាស់ថាកុសលធម៌និងអកុសលធម៌វាមិនសំខាន់ពេលណាទេនឹងសម័យពុទ្ធនឹងអកុសលធម៌ដែលបុគ្គលធ្វើធ្ងន់ប៉ុណ្ណាឥឡូវនេះធ្វើទៅធ្ងន់ប៉ុណ្ណាហើយបើកុសលធម៌គេចម្រើនពេលនោះវាល្អប៉ុណ្ណាឥឡូវពេលនេះគឺតែប៉ុណ្ណាដូចដើមបដូលពេជ្រហ្នឹងវាមិនដែលចេះប្រែប្រួលរសជាតិអីវាកាលសម័យព្រះអង្គល្វីងនៅឥឡូវក៏នៅតែល្វីងហ្នឹងហើយស្គងកាលសម័យព្រះអង្គផ្អែមឥឡូវវានៅតែផ្អែមដែរมันផ្អែមល្អវាមានតែយើងធ្វើខុសបច្ចេកទេសអាហ្នឹងបានវាមិនផ្អែមល្អប៉ុន្តែបើធ្វើត្រូវវានៅតែផ្អែមល្អដដែលណាកុសលាធម្មាអកុសលាធម្មាហ្នឹងនៅតែដដែលទេអត់មានដូចទឹកសមុទ្រប្រៃវានៅតែប្រៃធម្មតាចឹងឯងហ្នឹងហើយហើយជារឿងអភ័ព្វណាស់ដែលយើងចេះតែនាំគ្នានិយាយថាចាំចាស់ចាំរស់ធម៌ហ្នឹងអភ័ព្វហ្នឹងមិនមែនអភ័ព្វតែក្មេងអ្នកនិយាយហ្នឹងទេចាស់អ្នកទៅរស់ធម៌ហ្នឹងក៏អភ័ព្វដែរព្រោះរស់វាមិនឃើញមែនហ្នឹងដូចចាស់ទៅរស់ធម៌ឯខ្មែរយើងនិយាយគឺរស់ទៅរស់សោតធម៌ហ្នឹងមានទៅរស់ធម៌យល់ណាឈ្មោះថារស់មិនឃើញដដែលហ្នឹងបើបានចាស់ទៅរស់ធម៌រស់ឲ្យឃើញទៅមានអីហើយរស់ងាយឃើញចាស់ចិត្តប៉ែតហើយមានស្រឿងអីទៅរស់ឃើញមកលេងវាមិនងាយទៅទៀតណាប៉ុន្តែអាត្មាឃើញចាស់ចាស់យល់មួយមួយសប្បាយចិត្តទៅវិញពីមុនមកគិតថាបានក្មេងយល់ទៅវាសប្បាយចិត្តព្រោះគាត់នៅក្មេងគាត់គ្រប់គ្រងគ្រួសារគាត់អាចពយល់គេបានណាអានឹងរឿងមួយហើយដល់ចាស់មានអីតិចទៅគាត់ស្លាប់ប៉ុន្តែដល់ទៅនេះជួបចាស់ប្រហែលអ្នកមកតាមពលានយន្តហោះហ្នឹងក៏ជួបជាដូនម្នាក់ដែរជនប្រហែល8ដែរហ្នឹងហើយហើយកូនគាត់ជូនមកគាត់នៅអតឡាយតែម្ដងឯងហ្នឹងហើយជួបនៅពលានយន្តហោះហើយពេលចុះពីយន្តហោះភ្នំពេញមកម៉ាឡេហ្នឹងពេលដើរក្បែរចដើរយន្តហ្នឹងគាត់បង្ហាញម្ដាយគាត់នេះម្ដាយគាត់ទុំយល់គាត់ថាម្ដាយគាត់ទុំយល់អាយុ8ជាងហើយទុំយល់គាត់បោះចោលហើយអារឿងសែនប្រេនអីខុសអើយីវាទៅជាអស្ចារ្យមែនអស្ចារ្យត្រង់ថាអាជំនឿខុសរបស់គាត់ហ្នឹងដោះស្នឹមក្នុងក្បាលគាត់មិនដឹងប្រមាណ10ឆ្នាំហើយហើយគាត់លៀងជ្រះមែនទេមកអស្ចារ្យវិញពួកក្មេងៗគាត់វាមិនតាន់ដោះស្នឹមប្រមាណទេជំនឿហ្នឹងហើយជំនឿខុសហ្នឹងហើយដល់តែចាស់អាយុ80មកលៀងជ្រះនេះវាអាត្មាអស្ចារ្យក្នុងចិត្តហ្នឹងមានមេដាយចង់ទៅឲ្យអស្ចារ្យគាត់សប្បាយចិត្តសប្បាយចិត្តគាត់ហ្នឹងហើយថានៅជឿផ្ដេសផ្ដាសហ្នឹងវាមានទម្ងន់ណាក្បាលយើងមានអត់ស្លាស់ទេដូចនៅខ្សែវីដេអូរបស់បណ្ឌិតអាំបេតការ
ណ្ឌិតអំបេតការហ្នឹងក្នុងទសវត្សរ៍ឆ្នាំ60ដែលគាត់ធ្វើពិធីដូរសាសនាហ្នឹងមានបាសក់ជនជាតិឥណ្ឌាម្នាក់ហ្នឹងគាត់និយាយគាត់ថាពេលដូរមកដល់តាមាគេពពុតវិញគាត់ថាដូចយកថ្ម100តោនចេញពីក្បាលគាត់អញ្ចឹងស្រាប់តែគាត់ចេះប្រើក្បាលគាត់ពីមុនគាត់អត់ចេះគាត់ចេះប្រើក្បាលគាត់បញ្ញាញាណរបស់គាត់មិនដឹងទៅណាអស់ទេគឺឲ្យគោរពព្រះម៉ែនេះព្រះម៉ែនោះនិយាយពីព្រះហ្នឹងមិនដឹងរាប់រយថ្ងៃនឹងព្រះនេះផងព្រះនោះផងគោរពតាមលំដាប់ព្រះគេណាព្រះក្នុងហិណ្ឌូនោះច្រើនណាហ្នឹងចឹងទៅគាត់ថាដល់តែពេលមានពលឺតាមធัวព្រះអង្គវិញគាត់ថាដូចយកថ្ម100តោនចេញពីក្បាលគាត់បោះទឹកទលេចេញអស់ទៅវាស្រាលស្រាលខ្លួនហ្នឹងហើយអញ្ចឹងថ្មគេចិត្តអានឹងថ្មមើលយូរហើយថ្មថាអីថ្ងៃណាអញបញ្យលបរិស័ទខ្មែរយើងនោះវាស្រាលក្បាលម្ដងចេះគិតយកមើលវីដេអូហ្នឹងហើយឥឡូវយើងឃើញផលដែរកម្រិតយល់នឹងវាមានកម្រិតអីយ៉ាងណាក៏ដោយប៉ុន្តែយើងឃើញផលថាគាត់មានអារម្មណ៍ថាស្រាលចិត្តស្រាលកាយដូចទៅកោះរុងប្រហែលឆ្នាំមុនគាត់ធ្លាប់មកជួបបានលើកដឹងមិនហីមិនដែលបានជួបទៀតញ៉ាសួរសុខទុក្ខអ្នកកោះរុងផងព្រោះគាត់ស្ដាប់វិសុពីពងសោមពីកពតអីទៅអត់ដបងហើយកោះរុងវាតំបន់ជុំវិញសិតតែទឹកហើយរឿងសែនរឿងបាយសីរឿងស្អីស្អីហ្នឹងខ្លាំងព្រោះជើងទឹកមនុស្សត្រូវសែនមិនចេញទៅអ្នកតាឬក៏ស្អីស្អីស្អីដល់គាត់ស្ដាប់យល់ទៅប្រជាជនបោះចោលអស់មែនអីវល់អត់លុយដល់ពេលអញ្ចឹងទៅដបងអាចារ្យអត់ចោលអាចារ្យនៅចង់ខឹងផងដល់បោះសัตว์គាត់បោះចោលច្រើនគ្នាទៅមានអីអាចារ្យដាក់ប្រងចុងក្រោយបោះទឹកទលេដូចគ្នាចូលបានថាបើសិនជាកំណើននៃអ្នកយល់កាន់តែច្រើនទៅនឹងចំនួនបរិមាណដំបូងស្មានថាយកគុណភាពយល់ឲ្យច្បាស់តិចក៏ដោយយល់ឲ្យច្បាស់ក៏ប៉ុន្តែបើយើងយល់ច្បាស់តែឯងវាអត់មានអ្នកយល់ច្បាស់ច្រើននឹងយើងវាគ្មានកម្លាំងដើម្បីពង្រីកការយល់ដឹងក្នុងសង្គមទេអញ្ចឹងយើងត្រូវការគ្នាដែរយើងត្រូវការបរិមាណនៃអ្នកយល់ដែរដូចព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គយល់ច្បាស់ម្នាក់ឯងជាគុណភាពដ៏អស្ចារ្យមួយក៏ប៉ុន្តែព្រះអង្គចែកការយល់ច្បាស់ហ្នឹងឲ្យអ្នកដទៃហ្នឹងយល់ច្បាស់ដែរប៉ុន្តែมันត្រឹមតែប៉ុណ្ណឹងឯងព្រះអង្គចង់បានគ្នាច្រើនដែរដើម្បីឲ្យគ្នានៃអ្នកយល់ហ្នឹងកាន់តែច្រើនឡើងច្រើនឡើងពង្រីកការយល់ដឹងហ្នឹងឲ្យកាន់តែច្រើនឡើងមិនដើម្បីព្រះអង្គឯងគឺដើម្បីសត្វលោកហ្នឹងតែម្ដងបើអត់គ្នាធ្វើការមិនបានច្រើនឯងនេះអគារនេះបុរាណបៀបបុរាណពីមុនមក station a railway station train ហ្នឹងហើយស្ថានីយ៍រថភ្លើងគេនេះបងញ៉ាំ
people say that I'm isolated myself from other, but the truth is I have nothing to talk to them because we all have different views about the truth of Buddhism. I said nothing more. So Vijay, what do you think I should allow them to be who they want to believe? មនុស្សប្រជាជនមនុស្សជាច្រើនហ្នឹងនិយាយថាគាត់ហ្នឹងមនុស្សឯកា isolate យល់ធរទៅវាឯកាប៉ុន្តែធាតុប្រទឹកគាត់វាអត់មានអីនិយាយមួយពួកគាត់ពួកមានទស្សនៈវាផ្សេងគ្នាអំពីសច្ចធម៌ហ្នឹងហើយសួរថាម៉េចសួរថា should I think I should allow them to be who they want to believe គាត់ថាតើគាត់គួរថាទុកឲ្យគេជឿអីជឿទៅអញ្ចឹងហ៎តែវាមិនមែនអញ្ចឹងទេបើយើងអាចបញ្យល់បានក៏បានប៉ុន្តែបើបញ្យល់មិនបានចាត់ថាมันមានបនិស័យចប់កុំ stress កុំ stress កុំ specific ចំពោះមនុស្សហេតុអីបានអាត្មានិយាយបញ្យល់អាត្មាបើកចិត្តទលាយទៅអត់មានអាភិបធុញថប់ហ្នឹងដោយសារនៅពេលដែលអាត្មានិយាយរាល់ពេលដែលអាត្មានិយាយមិនដែលគិតថានិយាយចំពោះមនុស្សម្នាក់មកនិយាយមនុស្សទាំងអស់គ្នាដែលអាចយល់ភាសាខ្មែរបានមិនតែភាសាខ្មែរទេអ្នកដតីទៀតក៏ដែរក៏លោកថ្ងៃក្រោយទៅគឺមានកូនមានចៅអីទៅគេឬក៏គេខ្លួនគេគេយល់ផ្ទាល់ទៅគេចេះភាសាគេបកប្រាប់បរទេសពួកមានតែពួកកាយពួកអីគាត់យល់ធរហ្នឹងគាត់បញ្យល់តាមអ្វីដែលអាត្មាបញ្យល់តើអញ្ចឹងមកគឺនិយាយទៅសម្រាប់សកលមនុស្សមកពេលនិយាយទៅហ្នឹងឮដល់ណាថាដល់ហ្នឹងអញ្ចឹងទៅវាអត់មាន stress ម្នាក់ពីរអ្នកមិនយល់អត់បញ្ហាផងឬក៏100អ្នកហ្នឹងមិនយល់ប៉ុន្តែ4 10អ្នកផ្សេងទៀតគេយល់អត់មានបញ្ហាអីផងព្រោះឃើញថាវាមានប្រយោជន៍ណាដូចព្រះសម្មាសម្ពុទ្ធអញ្ចឹងព្រះអង្គប្រោសតែអ្នកមានអបនិស្ស័យពលបស័យមានអ្នកស្ដាប់អ្នកគិតអ្នកពិចារណាចង់បានប្រយោជន៍ហ្នឹងប៉ុន្តែมันចាត់ទុកថាអ្នកមិនតន់ស្ដាប់ឬក៏អ្នកដែលស្ដាប់មិនបានហ្នឹងជាមនុស្សអាក្រក់ទេមែនទេហើយព្រះអង្គប្រើពាក្យហ្នឹងគឺត្រឹមត្រូវហ្មងថាមិនតន់មានអបនិស្ស័យព្រះអង្គមិនប្រើពាក្យថាមនុស្សហ្នឹងវាកែមិនបានអីអីហ្នឹងមែនទេគឺថាមិនតន់មានអបនិស្ស័យចាំអ្នកខ្លះតាំងពីពុទ្ធត្រាស់រហូតដល់ព្រះអង្គប្រណិព្វានវិញអាចិត្តប្រណិព្វានបានស្ទុះស្ទាមករព្រះអង្គដូចស្ផតតិអីចឹងឮថាព្រះអង្គត្រាស់យូរហើយឮយូរហើយបន្តឲ្យហីហីមិនដល់ឮថាព្រះអង្គចិត្តប្រណិព្វានអូសអញអស់ពេលបើមិនទៅទេមិនកើតទេឃើញទេ45ឆ្នាំមានតិចណាស់ណាដូចថ្ងៃមុនចឹងអាញោមអាត្មាថាឈ្មោះគាត់ដែរតែគូឲ្យសរសើរគាត់ដែរគាត់ហ៊ាននិយាយប្រាប់ការពិតតាមពិតគាត់ឮឈ្មោះអាត្មាហ្នឹងតាំងពី2006មកហ្នឹង
មកស្នាក់នៅវត្តគាត់ទៀតផងគាត់ទឹមស្ដាប់អាត្មាមុនមកទៅស្រុកខ្មែរបន្តិចនេះណាហើយមុនការប្អូនសុរិនគាត់មកចាប់ដៃអាត្មាគាត់ប្រាប់មកគាត់ថាទទួលព័ត៌មានខុសគាត់ក៏ដែរស្ដាប់ថាឮឈ្មោះយ៉ាប់ហើយប៉ុន្តែគាត់បានស្ដាប់ខ្លួនឯងវាអត់ដូចស្អីដែលគេនិយាយអញ្ចឹងសួរថាគាត់ជាមនុស្សអាក្រក់ឲ្យពីមុនមកថាមែនទេថាវាមិនតាន់ដល់ពេលចឹងមែនអត់ណែក៏វាមិនតាន់ដល់ពេលដែរហើយគណៈគេមិនស្ដាប់យើងថាគេមនុស្សអាក្រក់មែនទេមែនទេជួនកាលគាត់សឡឹងមើលទៅឃើញរឿងអីផ្សេងជួនកាលហ្នឹងហើយវាមិនតាន់ដល់ពេលទីបំផុតទៅដល់ហើយមិនប៉ាថា you all are VIP person ហ្នឹងទាំងអស់គ្នាសុទ្ធតែជា VIP ហើយដែលឥឡូវនេះវាសប្បាយចិត្តថងថាធម្មៈហ្នឹងវាចូលមកជីវិតមែនតែនហើយមាននៅក្នុងចំណោមទាំងអស់មានគ្រូបរៀនមានពេទ្យមានអីអីគាត់ស្ដាប់យល់ឥឡូវនេះគាត់យកទៅ apply គាត់យកទៅបញ្ចូលបន្តិចបន្តិចអ្នកធ្វើការសំបីតឡយើអីហ្នឹងក៏មានស្ដាប់ហើយគាត់យល់ហើយគាត់ថាមានឧបាយក្នុងការនិយាយកាន់តែច្រើនតាំងគាត់ថាតាំងយល់ធម៌មកនិយាយកាន់តែមានអាឧបាយនៃការនិយាយហ្នឹងកាន់តែពួកគាត់អ្នកនិយាយស្រាប់ហើយដូចឡយើអីហ្នឹងណាគាត់អ្នកនិយាយស្រាប់ហើយអ្នកបកកាយនិយាយស្រាប់ហើយដល់ពេលធម៌នេះឆ្លុះបញ្ចាំងពីចិត្តរបស់មនុស្សទៀតងប់ហើយគ្រូជួនកាលគាត់ថាគេនិយាយមិនតាន់ចេញអស់ពីមាត់គេផងគាត់ដឹងថាគេចង់និយាយថាម៉េចបាទអូធោះនិយាយឲ្យយល់ចិត្តរបស់មនុស្សហ្នឹងហើយអូអស់ចាអត់មានខាតអីទេហ្នឹងហើយគ្រូម្នាក់ហ្នឹងគាត់គ្រូខាងទស្សនវិជ្ជាគាត់ថាស្ដាប់អាត្មាទៅសឹងថាអាការគាត់រៀនបើសឹងគាត់ទៅរៀនខ្លួនឯងប្រហែលជាប្រចំណាយ5ឆ្នាំមិនបានប៉ុណ្្នឹងទេតាមមើលវាជ្រៅវាស្អីដែលគាត់មិនធ្លាប់ឃើញក្នុងសភៅ psychology ឬក៏ទស្សនវិជ្ជា philosophy ហ្នឹងគាត់មិនដែលឃើញទេព្រោះគាត់រៀនតែទស្សនវិជ្ជាលោកខាងលិចហ៎តែមានខាតអីហើយគំថាអាត្មាហ្នឹងអស់ចាស់អីអាត្មាមានអីអស់ចាស់ទេអាត្មាចេះតែពីព្រះដែរហ្នឹងហើយវាមែនទេណាចេះក្នុងមួយលានហ្នឹងអាត្មាចេះមួយអីទេតាមមើលមិនដឹងបានអត់វានៅមានច្រើនវាមានល្អច្រើនណានៅក្នុងហ្នឹងដូចដងខ្សាច់ដែលជីកមិនអស់ចឹងក្នុងចំណេះរបស់ពុទ្ធហ្នឹងរៀនត្រូវអាចធ្វើឲ្យយើងខ្លាយជាអ្នកជំនួញខ្លាយឲ្យយើងមនុស្សច្រើនប្រើច្រើនតាមមើលណាណណាថាស្ដាប់តាំង2000ម៉ាត2015ហ្នឹងហើយ full connection ចង់ដាច់ចិត្តដល់ហ្នឹងហើយឥឡូវថ្មចូលមកដល់ទីក្រុងហើយចិត្តដល់កន្លែងទៅឆាន់ការ៉េក្លាហានយ៉ាងណាខ្លាំងប៉ុណ្ណាអត់ឆាន់បានទេ
សពេសតាអាហារដ្ឋតិកាសត្វទាំងឡាយតាំងនៅបានដោយសារអាហារអត់អាហារទៅរួយហើយបើយើងនិយាយពីតាមអាហារហ្នឹងនិយាយពីការតាំងនៅនៃជីវិតនឹងកាន់តែល្អទៀតថាជីវិតនឹងវាការរលត់បែបណាជីវិតយើងពីក្មេងមានមកដល់ឥឡូវនេះទេជីវិតឥឡូវនេះជីវិតពេលនេះវារស់នៅដោយសារបាយមួយថ្ងៃហ្នឹងដូចជាជីវិតថ្មមុនទៅស្រុកខ្មែរហ្នឹងតួរូបកាយតួជីវិតពេលហ្នឹងអាហ្នឹងបាត់ហើយហើយរស់សល់មកហ្នឹងដោយសារបាយនៅស្រុកខ្មែរប្រហែលថ្ងៃហ្នឹងបាយមួយចានហ្នឹងវាឧបត្ថម្ភជីវិតយើងយ៉ាងហោចបាន7ថ្ងៃ